គ្រប់សួស្តីបងប្អូនអ្នកគ្នាខ្ញុំបាទចេញបែងមកពីខាង CFK Cambodia ដោយក្នុងថ្ងៃនេះយើងមានគុំហ្វុយ D53P មួយគ្រឿងបងប្អូនទើបតែដំឡើងហើយក្តៅក្តៅបំពាក់ម៉ាស៊ីនត្រជាក់ថ្មីទៀតបងប្អូននិងក្នុងថ្ងៃនេះដូចគ្នាខ្ញុំចង់មកស្រាយចម្ងល់បងប្អូនយើងមួយចំនួនថាអូលេ auto ខ្វះយើងលេខដៃឬក៏លេខដៃខ្លាំងជាងលេខ auto បងប្អូនអត់ទេបងប្អូនអញ្ចឹងកុំឲ្យខាតពេលយូរតាមដាននិងស្ដាប់ការបកស្រាយរបស់ខ្ញុំនៅក្នុងវីដេអូនេះទាំងអស់គ្នា បាទបងប្អូនគ្នាលេខដៃក៏ដូចជាលេខ auto ហ្វិតហ្វឹងតែខ្លាំងនិងមានអត្ថប្រយោជន៍ដូចគ្នាបងប្អូនគ្រាន់តែអតិជនមួយចំនួនគាត់និយមលេខដៃក៏ដូចជាអតិជនមួយចំនួនគាត់និយមលេខ auto មួយទៀតសម្រាប់ស៊េរីគ្រឿងចាក់គេបញ្ចេញមកគឺគេមានលេខដៃលេខ auto ដូចគ្នាបងប្អូនអត់មានថាអូចេញតែលេខដៃហ្វុតឬក៏ចេញតែលេខ auto ហ្វុតអត់មានទេបងប្អូនគឺគេចេញស៊េរីមកគឺសម្រាប់ឲ្យបងប្អូនយើងតម្រូវការក៏ដូចជាអ្នកនិយមលេខ auto និងលេខដៃបានប្រើទាំងអស់គ្នាតែមួយវិញទៀតបងប្អូនសម្រាប់ភាពខ្លាំងនិងភាពខ្សោយក៏វាមានដូចគ្នាដែរបងប្អូនលេខ auto ក៏អាចខ្សោយលេខដៃក៏អាចខ្សោយបងប្អូនទៅតាមភាគរយគ្រឿងចាក់ដែលបងប្អូនជាវយកទៅប្រើប្រាស់មួយវិញទៀតទៅតាមបច្ចេកទេសតកងគាត់ប្រើប្រាស់ដូចគ្នាបងប្អូនតកងខ្លះគាត់ស្ទើរលេខដៃគាត់មកប្រើលេខដៃគឺលេខដៃនោះក៏ប្រើមិនខ្លាំងដែរបងប្អូនឆាប់ទួងឆាប់អស់ស្បែកដូចគ្នាសម្រាប់តកងខ្លះគាត់មិនជំនាញក្នុងការប្រើលេខ auto ធ្វើឲ្យលេខ auto នោះខ្សោយក៏ដូចជាឆាប់ខូចដូចគ្នាមួយវិញទៀតការត្រួតពិនិត្យក៏ដូចជាការ maintenance ទៅលើគ្រឿងចាក់របស់យើងក៏ជាផ្នែកមួយដែលធ្វើឲ្យលេខដៃក៏ដូចលេខ auto ធ្លាក់កម្លាំងខ្សោយដូចគ្នា តើបងប្អូនគ្នាពេលនេះកុំឲ្យខាតពេលយូរយើងមកនិយាយអំពីលក្ខណៈពិសេសទៅលើ D53P នេះទាំងអស់គ្នាបងប្អូនដោយលក្ខណៈពិសេសរបស់វាគឺខាងផ្នែកខាងក្រៅវានេះផ្ទាល់តែម្ដងបងប្អូនមួយទៀតសម្រាប់ Bulldozer អ្វីដែលសំខាន់គឺផ្នែកខាងក្រោមនេះហើយបងប្អូនដោយលក្ខណៈពិសេសរបស់វាគឺជាលក្ខណៈសាក់ស៊ីវែងបងប្អូន D50 ស៊េរីធម្មតាក៏ដូចជា D60 ស៊េរីធម្មតាគឺវាផ្ដល់នៅសាក់ស៊ីខ្លីទេបងប្អូនហេតុអ្វីបានយើងមើលទៅដឹងថាវែងនិងខ្លីបងប្អូនដែលយើងផ្ដោតមើលទៅលើផ្នែករឡូរបស់វាបងប្អូនរឡូរបស់វាគឺមាន8គ្រាប់សម្រាប់ D50 ស៊េរីធម្មតាក៏ដូចជា D60 ស៊េរីធម្មតាគឺមានត្រឹមតែ7រឡូតែប៉ុណ្ណោះអញ្ចឹងហើយទើបយើងគិតថាឬក៏យើងអាចដឹងថា Bulldozer មួយនេះគឺមានលក្ខណៈពិសេសផ្នែកខាងក្រោមនេះផ្ទាល់តែម្ដងបងប្អូននៅពេលដែលវាមានរឡូ8គ្រាប់ជាមួយនឹង សាក់ស៊ីវែងដូច្នេះបងប្អូនគឺវាផ្ទុកកម្លាំងក៏ដូចជាទម្ងន់បានច្រើនក៏ដូចជាខ្លាំងជាង សាក់ស៊ីខ្លីធម្មតាបងប្អូនអញ្ចឹងបងប្អូនអាចយកទៅប្រើប្រាស់គឺពេញកម្លាំងតែម្ដងខ្លាំងមាំនិងធន់ បាទបងប្អូនគ្នាពេលនេះយើងក៏លេខមកមើលផ្នែកខាងមុខរបស់វាវិញបងប្អូនដោយផ្នែកខាងមុខរបស់វាក៏យើងអាចដឹងថាវាគឺជាប្រភេទហ្វារាំង3ដែរបងប្អូនហើយហើយបានជា Bull D5 D6 គេមាននិយមប្រើហ្វារាំង5បងប្អូនព្រោះថាប្រភេទ D5 D6 ឡើងគឺជាប្រភេទ Bull ដែលគេយកទៅបុកឬក៏យកទៅរុញលក្ខណៈសមរភូមិមុខបងប្អូនបើមិនជាយើងយកលក្ខណៈហ្វារាំង5ទៅប្រើប្រាស់គឺវាអាចធ្វើទុកបងប្អូនអញ្ចឹងហើយបានគេនិយមលក្ខណៈហ្វារាំង2ឬក៏ហ្វារាំង3មួយវិញទៀតសម្រាប់ផ្នែកខាងមុខរបស់វាយើងអាចមើលឃើញថាប៉ែរបស់វាគឺស្អាតបងប្អូនជាមួយនឹងឡាមរបស់វាមិនមានការបាក់បែកឬធ្លុះធ្លាយតាមនៅផ្នែកខាងមុខនោះទេបងប្អូនសម្រាប់ផ្ទៃខាងមុខដែលយើងអាចមើលឃើញថាមានហ្វារាំង3ដាមនោះបងប្អូនជាយើងអាចដឹងថាគឺងាយស្រួល maintenance ក៏ដូចជាដោះដូរមែនតើគឺវាធ្វើជាលក្ខណៈទូលាយតែម្ដងបងប្អូនអញ្ចឹងបងប្អូនងាយស្រួលសម្អាតងាយស្រួលដោះដូរក៏ដូចជា maintenance បាទបងប្អូនគ្នាពេលនេះខ្ញុំចូលមកដល់ក្នុងកាប៊ីនហើយបងប្អូនដោយក្នុងកាប៊ីនក៏យើងបានដឹងថាគេរៀបចំស្អាតមែនទែន4 10សពគ្រប់ជាមួយនឹងម៉ាស៊ីនត្រជាក់ក៏យើងបំពាក់បានត្រឹមត្រូវដែរបងប្អូនមិនមែនមានន័យថាម៉ាស៊ីនត្រជាក់ភ្លើងបំពាក់ទៅឆាប់ខូចឬឆាប់អស់គុយបងប្អូនអត់ទេបងប្អូនវាហ្វីហ្វងលើបងប្អូនចេះរៀបចំវាឲ្យបានត្រឹមត្រូវតែប៉ុណ្ណោះបើមិនជាបងប្អូនរៀបចំបានត្រឹមត្រូវគឺយើងមិនធ្វើឲ្យប៉ះពាល់ដល់ DMO ហ្វារបស់យើងក៏ដូចជាអាគុយរបស់យើងនោះទេបងប្អូន។ សូមអរគុណបងប្អូនអរគ្នាបានតាមដានវីដេអូមួយនេះមួយទៀតបងប្អូនប្រកាសជាគិតថាបើវាស្អាតនិងមានលក្ខណៈពិសេសអញ្ចឹងហេតុអ្វីយើងបាញ់ថ្នាំអត់ទេបងប្អូនយើងបាញ់ថ្នាំដោយសារតែអតិជនរបស់យើងគាត់បានកក់ D53P នេះហើយគាត់បានកំងឲ្យយើងនឹងបាញ់ថ្នាំជូនគាត់មកស្អាតដល់ពេលថ្ងៃមកយកបងប្អូនគាត់បែរជាចង់ផ្លាស់ប្ដូរទៅយក320ពីដើមវិញអញ្ចឹងយើងក៏ផ្លាស់ប្ដូរ320ពីដើមជូនគាត់ព្រោះតែគាត់បញ្យល់ថាការដ្ឋានគាត់គឺត្រូវការ320ក៏ដូចជា X យកទៅធ្វើការមុនសម្រាប់បុលគឺចាំទៅតាមក្រោយបងប្អូនអញ្ចឹងគាត់ក៏មានទឹកប្រាក់សម្រាប់យកតែ X ទៅហ្វិនក៏យើងរៀបចំឲ្យ X ឲ្យគាត់ទៅហ្វិនដូច្នេះក៏វាបាញ់ថ្នាំដូចជាបងប្អូនបានឃើញអញ្ចឹងអញ្ចឹងសម្រាប់បុលមួយគ្រឿងនេះគឺយើងធានាជូនបងប្អូនមិនមានបាក់បែកតាបកន្លែងណានោះទេបងប្អូនមួយទៀតម៉ាស៊ីននិង defilter ផ្នែកណាផ្សេងផ្សេងគឺនៅសំណុំហ្វីនរបស់វាផ្ទាល់តែម្ដងបងប្អូនគឺមិនបានធ្វើការរុះរើឬក៏ជួសជុលនោះទេមួយវិញទៀតបុលមួយគ្រឿងនេះគឺមកពីជប៉ុនចំមិនទាន់ប្រើក្នុងស្រុកធានាចេញពី CFK Cambodia ផ្ទាល់តែម្ដងជាចុងក្រោយសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។